ចឹងកាន់តែបងរួមពេលពលាធ្វើដំណើរកាត់បថយការកកស្ទះហើយខ្ញុំគិតថាបើម្ចាស់ដីហ្នឹងគាត់ព្រមណាតាមពិតដីល្អវិញទេបើអត់ផ្លូវដីខាងក្រោយហ្នឹងគេហៅដីមិនទៅដល់ផ្លូវជាតិលេខ1ដីមិនសូវត្រូវប៉ាន់ទេតែបើបើកតាមអាផ្លូវហ្នឹងអាផ្លូវគឺអាដីក្រោយហ្នឹងតាមផ្លូវគឺសិតដីត្រូវប៉ាន់ទាំងអស់ដីឡើងថ្លៃទាំងអស់ខ្ញុំថាគួរតែជជែកមួយម្ចាស់ដីទៅធ្វើបាទប៉ុន្តែសំខាន់បានផ្លូវសាធារណៈចុះពីនេះទៅបុកទៅដល់ផ្លូវជាតិលេខ1តែម្ដងដោយមិនបាច់បកក្រោយមកតាមផ្លូវនេះទៅបាទខ្លោះអាហ្នឹងគឺយើងគិតមើលលទ្ធភាពទៅធ្វើបាទតែអានេះຕົកចុះព្រោះអាហ្នឹងវិស័យឯកជនយើងចិត្តឆៃធ្វើបណ្ឌិតមើលអាហ្នឹងបើសិនជាអាចបានព្រោះឥឡូវយើងចឹងពីមុនអត់មានសោះថ្ងៃមុននៅខ្ញុំទៅសម្ពោធសកលវិទ្យាល័យជាតិគ្រប់គ្រងសាខាវិលស្បូវនៅក្នុងបរិយពេជ្រហួតអាគារធំផែនការ master plan ខ្ញុំថាផ្លូវហ្នឹងពីទូចខ្ញុំជិះមកតែផ្លូវទៅគៀនស្វាយធាក់កង់ទៅគៀនស្វាយចង់ដាច់ខ្យល់ហើយនៅសងខាងហ្នឹងមានអីមានជាការពោតជាការអីទឹកឡើងឥឡូវវាទៅជាក្រុងមួយទៅហើយឥឡូវកន្លែងនេះដូចគ្នាបើសិនជាបើកតភ្ជាប់កាន់តែល្អទៀតខ្ញុំគិតថាជាការតម្រូវការពលរដ្ឋជនក្រុងភ្នំពេញអត់ថយទេអត់មានថយទេបាទលើកលែងតែមានសង្គ្រាមត្រូវចលាស់ចេញអត់មានថយទេហើយរាជរដ្ឋាភិបាលក៏គ្មានផែនការកំណត់មិនឲ្យប្រជាពលរដ្ឋពេញលើសពីប្រមាណអ្នកដែរទេបាទមែងបងអូនស្រីនេះឥឡូវកូនពីរឥឡូវថែមផែនការយកមួយទៀតឲ្យបានកូនប្រុសដូចបងចឹងអញ្ចឹងមានតកើនបាទអញ្ចឹងហើយគឺត្រូវធ្វើយ៉ាងណាដើម្បីយើងបើកប្រថែង